ចិត្តស្គាល់ប្រមាទទៅរឿងសមាធិសំឡេងសំឡេងដល់ព្រោះសំឡេងផងសំឡេងផងសំឡេងដែលជាជាទៅបើព្រៃប្រាឬសត្វការទៅទាំងទៅជាទឹកចិត្តស្គាល់ប្រមាទទៅរឿងរពលទៅស្ងាត់ក្លិនអោបអបតាមត្រង់តាមដោតាមពីទួតតាមអបបាទទៅលើរវល់តែរឿងបាទចិត្តរឿងឆ្នាំចិត្តរឿងឆ្នាំចិត្តរឿងរស្តរងចិត្តរឿងចិត្តរឿងចិត្តរឿងផកចិត្តរឿងទីចិត្តរឿងស្ាចិត្តរឿងចិត្តរឿងរវល់ទៅតាមអត់ដល់ចង់ទៅមកចិត្តចាស់ទេបាទទៅរឿងចិត្តតាពីខាងចាស់ហើយគុំហើយរំខានស្ដាយតាមចិត្តចិត្តតាពីរឿងគុំរឿងស្មៃរឿងផងរឿងស្ដាយរឿងរបស់ព្រះព្រះរឿងសត្វការទៅទៅគឺចិត្តអំពីរបស់បបាចិត្តរឿងស្ដាប់ខ្ញុំថាបើចាស់រាប់ថាបើបាចិត្តរឿងនេះមិនបានដឹងអាចារ្យចាស់ទេព្រះពុទ្ធរត់ទៅតបាជំនួសសម្លេងព្រឹងទោះនឹងស្បាដែលបាក់អញ្ចាអត់បានចិត្តមិនបានវិចារណាទេហើយអង្គរបស់បានតាមនៅរហូតដល់ខែទឹកនេះមកដល់បានចិត្តទៀតច្បាស់អស់ផុតផងទៅគឺនៅឆ្នាំដដែលទៅតោះនេះគឺចិត្តខ្លួនច្បាស់អស់មកទៅចូលទៅទីទី26ឆ្នាំដល់50ឆ្នាំដល់លើ50ទៀតបបាក់ទៅរឿងជូនការដំណើរទៅទៀតហើយមិនហើយយកទៅក្នុងរបបនេះដែលកពោទៅដល់ព្រៀងរបស់បាទវិហារទឹកយកឲ្យឡើងទៅទៀតនៅតែមិនចង់ស្វាគមន៍នៅវិញព្រឺព្រឺលឺលឺនឹងបបាក់ទៅរឿងទាំងទៅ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 លងលលងលទៅតាមនឹងបានទៅឡើយស្បាយទៅរឿងទាំងនោះចំណេញផ្លិតនោះនឹងស្បអបអរសាទរទេបង្ខំចាស់មិនត្រង់ចាស់ទឹកក៏មិនត្រង់ចាស់ទីស័កទៅទៅតែស័កតែចិត្តមិនទៅតាមទៅស្នេហ៍នឹងនឹងតែស្នេហ៍តែចិត្តមិនត្រង់មិនទៅនេះនេះអមតៈទៅចឹងពោះចិត្តនឹងមិនចិត្តចាស់ចិត្តនឹងវាមិនចេះដូចការចិត្តនឹងមិនចិត្តចិត្តចាស់ទេចិត្តមិនលំទៅនៅប្រឡោតបើសិនជាមិនបានអប់រំនោះអត់បានចិត្តទៅដល់ទីកំផុតយ៉ាងនៅក្នុងបីទី350ឡើងទៅចិត្តប្រដានឆ្នាំឬក៏80ឆ្នាំចាក់ជ្រៀតក្រំព្រៀថាហុកជាការនៅចិត្តបានចិត្តទៀតអត់ទៀតចូលទៅដល់ចិត្តប្រាប់ទៅដល់ផ្នែកនេះលើកទៅតើអត្រាហើយគាត់មកបកមើលទៅខាងក្រៅអស់ហើយមើលទៅខាងមុខជុំលិចទៅបាទទៅតាមមើលទៅទៅទៅជើងតាមទៅទៅទៀតអស់បាទថ្ងៃមកណារៀងតាមពីចាក់ប្រងព្រោះហើយពីចាក់ចាក់របស់ទូគឺគ្រីគឺរបស់ទូគឺផ្លាស់ផ្លាស់របស់ទូពីហើយក្របបកការខំក្របបកការមានសញ្ញាកាលណាត្រូវកបជួយទៅវិញនៅក្នុងសម័យដែលជួយកម្រើកទៅវិញប
ដៅលើលើនោះស្លាប់ខ្លួនខ្លួនស្លាប់តែទៅបបាក់ចិត្តនេះទៅជប់40រហូតយើងដឹកទៅបាត់អមអមអត់ទៅបាត់អត់សប្បាយយើងហើយបានឲ្យទៀតឥឡូវដៃលើនេះបាក់ហើយលោកយាមណាដែលប្រកបឲ្យខ្លួនក្នុងពេលរណាវិញ្ញាណនោះមិនតាមសព្វតិទេវិញ្ញាណនោះតាមសព្វតិព្រោះវិញ្ញាណក៏ដូចគ្នាវិញ្ញាណអាចសំខាន់វិញ្ញាណគ្មានទីតាំងដល់ផ្លាប់ទៅតាមទៅតាមរូបតែអសរកាយចូលតាមមកទៅទួតថាជីវិតទៅរស់នៅសម្រាប់រស់នៅអរិយកម្មតាមសព្វតិមកទៅថាទួតថាមានប្រយោជន៍អីចិត្តទៅចិត្តមកការរស់នៅក្នុងវិជ្ជាប្រកបដោយលោកនៅលោកនោះព្រះពុទ្ធលោកគថាចូលទៅរស់នៅអស់ព័ន្ធនៅស្មានក៏អត់ប្រយោជន៍ទេព្រោះឯងព្រោះបកនោះរស់នៅជាលក្ខណៈរូបកម្មទៅត្រូវនេះរស់នៅជាលក្ខណៈរូបកម្មទៅត្រូវនឹងតំដឹកវិធានមួយនឹងជាអង្គជីវិតបាត់ជាទៀនជាដំណាមួយផ្សារស្ដាំហើយគឺជីវិតរបស់គូក៏បីផ្សេងព្រោះលៀនបរិជានៅតាមបរិជាដែរទៀតបាច់ការចូលទៅមានអញ្ញាយ៉ាងខ្លាំងគឺអោបទៅផ្សារបាក់ផ្លាត់ដល់មហាជនក្នុងស្រុកពេលព្រះជាអង្គម្លាជាសក្តិរកបរមនុស្សដែលមានបាក់ដៃដាក់ជានឹងស្រាប់ដោយសារសម្រាប់បាក់ដៃមានជាន់ជាងហើយក៏មានណាម្នាក់ដែលទៅស្វែងរកចិត្តវិទ្យាឬក៏មិនដឹងថាឡើយតាមតាមណាមានមកជូនដល់ស្រាប់ហើយក៏អត់ស្មានថាព្រោះនោះមហាសាស្ត្រនោះលោកជាបានប្រកបដោយចិត្តទូលហើយមានសក្តានុពលមានព្រមឬអត់ក៏បានទៅតាមគុណអស់នៅជីវិតបានទៅស្គាល់អស់ហើយយ៉ាងណាក្លាប់ទៅទៅតាមរបស់ទៅមហាជនខ្ញុំស្គាល់លោកធោតដាច់នឹងងក់ងាប់ទៅទៅបំរហូតដល់លោកយ៉ាងលោកគុនចៃគុនជាមានអបអរសាទរផ្លាប់ទៅចុះដាច់ខោផ្លាប់ទៅចុះបាត់អត់បានចាដល់ផ្លាប់ទៅដល់ផ្លាប់ទៅគឺបានគឺទៅអមគឺរីករាយថាទៅព្រោះយើងការរស់នៅយើងបង្កនលក្ខណៈទុកវេទនារចិនទៅនេះហើយមនុស្សធ្វើឲ្យសង្គមកពវកៅឡាយអាមាត់មួយទៅយកអាមាត់ដល់តាមទៅយើងហូហូជាសួរថាអញ្ចឹងបានស្គាល់ស្មើដាច់ខោនោះយើងនឹងយើងស្មើយ៉ាងណាមានអស់លោកដល់ខ្ញុំយើងនឹងមិនយើងស្មើបាច់នឹងងាប់ទៅខ្ញុំយើងធ្វើបាច់បាច់នឹងមកទៅពួកមកទៅប្រតែអស់វាខោវាខោទៅខោទៅខោនឹងបានអស់លោកអស់សបាយមិនថាចឹងស្លាប់វាខោហើយ
ពួកបាត់ទៅស្អាតណាតែទៅទៅខាត់ទៅទៀតនោះទៅទុកទៅទៅយកយកទុកទៅជាលបត្រឡប់ទៅបាត់ទៅទឹកជាលតាមរុបត្រឡប់ទៅមកក៏បាត់ចឹងបោកបាត់ជាលព្រះជីវិតបែបនោះទៅតែមានចង្ការគឺស្លាប់ទៅគឺជួយបង្អស់ហើយគឺជាខ្លាចមកវិញចាំបានមាននៅក្នុងថាជីវិតនេះជីវិតកណ្ណាការជីវិតនេះផ្កាព្រោះនៅអត្តនសាជារូបអត្តនសាទាំងពលទាំងសេចក្ដីទាំងទេពុរលឹករលីដោយជាពុទ្ធដោយជាត្រង់សាធនមកទៀតអត្តនមកសាធនមកទៀតអត្តនសាឬមិនយ៉ាងទៀតបកគងមិនមកលក្ខណៈតាមលើចំប្រាណអមាជនទេបកគងនោះរស់នៅត្រង់ទៅជាសត្វនិងចំតាមតែរស់នៅតាមមនុស្សនោះមិនធ្វើបាបតែក៏មិនធ្វើបាបមិនធ្វើមិនធ្វើអស់ចេតនាតាមសត្វទៀតទៅធ្វើបាបឲ្យជាណាអស់អស់អស់តែរកទីក៏មិនបាក់ក៏បាក់ទៀតនៅព្រះសម្មាសម្ពុទ្ធរបស់មរតករបស់ខាងជាតបត្តិជួយដល់រូបក្នុងលោកក្នុងលោកនេះបកប្រែចិត្តតាមទីចិត្តតាមទីហោចចិត្តតាមទីទេចិត្តតាមទីទៀតចិត្តតាមទីទៀតចិត្តតាមទីតាមខ្លួនចិត្តតាមរស់នៅយ៉ាងណារស់ព្រោះសព្ទមិនទៅរំខានចំណត់ទៅតែសំទៅជួយចំណត់ទៅដែរទៅហើយទៅយ៉ាងໃດចិត្តបើគឺបំផាត់អស់តាចិត្តណាបំផាត់គឺប្រយោជន៍ថានេះទោះថាបើបំផាត់ខ្លួនអញ្ចឹងតាមលោកអូទីទៅអាឡាក់ទៅក៏ការសម្ដែងនេះវាហៅថាអតីតកាលនៅក្នុងខ្លួនហើយប្រការនៅក្នុងខ្លួនហ្នឹងបានហៅថាបំចាក់អស់បំនៅក៏មកបើតាមមកតែឲ្យរៀនមិនយល់តាមគាត់មកនឹងជាបរិយជាបំផាត់អស់នៅជីវិតមានសម្បត្តិធ្វើមហាសតិមកបើរកទូប្រពន្ធសូមបើតែបបោបោក្នុងតាទៅព្រះអង្គសូមបើតែតាមថាបែបនឹងប្រៃធ្វើមហាលោកសក៏មកតាទៅជាព្រះអង្គតែគាត់ក៏មិនទៅរវល់រំខានទៅជាមួយគាត់គាត់ក៏តែពីជីវិតសពរបស់គាត់មិនទាន់ហ៊ានគាត់ទៅតាមគ្រោះគាត់មិនដំណើរទៅតាមគាត់ក៏ទៅរកទៅទីទៅផងដែលឡើយថាគាត់ទៅទីរស់រស់រស់មិនរស់រស់ហើយអានទៅបាត់ទៅទៀតហើយបៀតបៀនគ្នានៅប្រទេសបាត់ក៏មានគ្រោះបាត់ក៏ប្រកបទៅតបអស់ទៅតែកើតក្នុងប្រទោណាក់ប្រកំសត់ដូចមានរៀបការដូចទៅតែហើយបាត់ក៏ទៅវិចារទៀតចាំទៀតបើមុខណាទៅបាត់ទៅទៅតាមលក្ខណៈអស់ទៅក៏ធ្វើដំណើរទៅស្គាល់សំណាក់របស់ខ្លួនបានបាត់ខ្លួនខោ
ំតាខ្លួនយើងគ្រប់ទៅបាត់ទៅយើងសូមគាត់មុខនឹងមូលសរីរៈទៅដល់សមាធិទៅជើងផាត់នៅនឹងមុខមកដូចជាទៅចាស់នៅលៀតគួរឲ្យស្ដាប់មកទូបំចាក់ពុទ្ធមានបំនៅកបអស់កំណាននេះហើយអហេតុកៈដូចជាតែបំផាបំធ្វើបានធ្វើទៅតែថាខ្លួនអត់ទេជាកម្មាជាអតកៈរបស់សន្តិគឺដូចខ្លួនមិនប្រកបដោយខុសតែឡើយមកមិនគ្រប់គេហៅលុះថាមិនគ្រប់អំលរូបវត្តប្រយរៈនៅដៃជើងរបស់មកស្ដាប់សំកលៃទៅវាមិនសំកលៃទៅដល់ប្រកបកម្មខ្លួនប្រាជ្ញាកម្មខ្លួនសំណើអានដែលមានទាំងប្រកបមានទាំងប្រញាប់ហើយរួមសារតបន្ទុកកំណត់ហើយយើងហៅថាអហុកតៈរបស់ពិភពបាទចូលទៅក្នុងទៅមកតើចូលទៅដល់ទីធំរបស់មូលសរីរៈទៅវត្ថុសមាធិទៅចូលទៅជាសេចក្តីថ្លៃថ្លាមានសេចក្តីថ្លៃថ្លាធ្វើទៅដើម្បីស្ដារកំណត់ក្នុងចិត្តមូលសរីរៈទៅនៅពេលណាដែលបានធ្វើសមាធិជាមុខមាត់ដោយចិត្តស្ងប់ក៏តាមជាពុទ្ធបរិយ័តបំរើតាមឲ្យចាក់អស់ហើយយកទៅទៅស្មងសមាធិព្រះក៏មានពុទ្ធព្រះអង្គក៏ទ្រង់តែជន់ពុទ្ធោបានថាជំនួសនឹងប្រមហាបានធ្វើជាស្គាល់សព្ទកម្មនៅក្នុងទៅទៅនឹងព្រមផលនឹងវិញហើយតាមមានអធិមេការនៅខ្លួននឹងប្រាណនេះមានឡាមបោទីបត់ចូលឲ្យអនុលកម្មណាហើយហើយផ្លាស់ខ្លួនទៅសំខាន់នេះមានឡាមដែលជួយខ្លួនទៅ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 អស់នោះទេទីហើយអស់នោះទៅក៏ប្រកបអានទៅអនុលកម្មទៅនេះមិនមានអនុក្រៅអតីតអនុតែខ្លួនជាប់មិនទេលោកថាទៅស្មោះអត់មានពលមួយស្មោះមូលតិរៈបាត់ហើយនឹងតែទៅទៅចាក់ក៏ទៅរួចក៏ជួយទៅដល់ថាគឺជាផលប្រយោជន៍មិនតាទៅទៅអត់ត្រូវអំប្រងរកទីចិត្តជីវិតរបស់ខ្ញុំយើងស្មានដល់បង្ការពីពលមជាតិរបស់ខ្ញុំរួមនៅតែអាចារ្យរបស់ខ្ញុំបំផុសតាមទៅមានប្រើសម្បត្តិនៅសក្តាតយកសក្តាក្នុងខាងទៅជាបាក់តើអត់ទៅស្វាត់តាមទៅអមនបាទហើយសមាធិនៅកាលានេះអពុរមាទៅដើម្បីប្រកបស្គាល់របស់ខ្លួនបន្តតាមបានជួយចូលគ្រប់ខ្លួនខ្លួនវាស្មាននៅជាក់នេះទៅនឹងអមតោសកលប្រកបបាទខ្ញុំជារឿងនឹងបណ្ដាលទៅនឹងគុំចិត្តទៅមហាទៅប្រាថ្នាមូលតរូវទៅហើយឲ្យបានបានរឹងចិត្តថាបានតែរឹងព្រះតាប្រកបលពោខានយល់ឡើងបើសិនជាទៅមកហើយម្នាក់មានការតំណតម្រូវយល់ល្អទ
ចូលនៅតែប្រាថ្នាមានលក្ខណៈពិតជាប្រកបសាសនាណាមរបស់មន្តោទៅជាមួយរបស់សាសនាមូលរបស់សាសនាគឺមកក៏មានតម្លៃដំណើរឬសំខាន់ដល់បដាផ្សេងផ្សេងអំងទទួលហើយលោកសាសនាលោកសាសនាដែលបញ្ជាឲ្យប្រកបរបស់បានយើងទៅទៅលើមុខមកដូចទៅសាខុសចេញខាងក្រៅលោកសុខីនឹងដឹងថាតើសមាធិនេះជាដំណើរដែរឬទេបើបើប្រមាណអត់ស្គាល់ផងបានជាមុខមកពីណាចំណុចស្មុគមើលទៅគួរស្បើគួរថានៅយានផងដូចទៅដូចត្រូវនេះលោកសុខីសមាធិទៅនឹងជាអាណាត្រៃអង្គទីយុគបកការរបស់លោកសុខីជាប្រទេសនៅទៅទៅនៅធ្វើដំណើរមកស្ទៀងអន្តរជាតិព្រោះខ្ញុំបាទនិកទៅនគររបស់ពួកខាងជំនឿត្រង់សមារបស់ពួកខាងជំនឿមកមករកទៅមកទីពឹងធំមកមើលត្រង់របស់ខ្ញុំបានទៅបំផុតបានត្រង់របស់ពីសំដីជាមធូរអពុកខ្ញុំថាគាត់នៅរស់រូបរូបអាចសំខាន់ជាអញ្ចឹងព្រោះហើយទៅបានជាលក្ខណៈក្រៅទៅជាថាទីតាមណាទៅថាលោកទៅជាអរិយរំតាមជាទីជីវិតក៏មានថាតាខ្លះទៅរូបជាមួយជាមួយជាលក្ខណៈអាចខាងជាទៅតែនឹងប្រកបជាទៅព្រះជាម្ចាស់ជាបាទិកលោកពូលអញ្ចឹងហើយតាមព្រះសព្វាយជុំព្រះហើយនៅក្នុងចិត្តព្រះតែនឹងពុទ្ធជនចង់ទទួលបានមូលប្រយោជន៍ប្រមាថទៅជាជាពុទ្ធសាសនាជាមួយបានយកមកជាទេអ្នកសារបស់មូលព្រោះអាណត្តិឧបករណ៍របស់ហើយមានតបកំណត់នឹងខាងទៅខាងក្រោយហើយមកឯខាងទៅមកឯឲ្យស្ដីរបស់នោះបើសម្បត្តិអញ្ចឹងតែចឹងបង្កណ្ណាបាត់យើងទៅព្រះលោកគូនឹងស្ដីទៅខាងនៅអាណត្តិបើដូចជាប្រតិភពសុខសត្វឯងជាគុណរបស់មូលរបស់តែទៅអមតឯងខកខ្លះចូលឯងបាត់ទៅខ្លះទៀតខ្លះរបស់នោះបានបើកបានទីថាគ្រឿងជាសុខបាទីនឹងទៅនឹងអង្គការដើម្បីជួយទៅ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 ត្រូវទៅមកក៏ស្វាងថាខ្លួនឯងទៅឲ្យមកត្រូវស្គាល់ទៅសិលាខាយូរទៅរបស់ស្គាល់ខ្លួនអរថាទីជាមកអង្គថាអង្គបាទអង្គនៅស្គាល់អង្គមិនជាតែមានជាតិមកទៅដល់អង្គក៏ទៅតាមខ្លួនរបស់អង្គត្រង់ក្បាលអង្គជំនឿបានទីបំផុតខ្លួនអង្គម្ដងខ្លួនអង្គតើខ្លួនអង្គជំនឿមកពីហើយត្រង់ក្បាលអង្គជំនឿមកពី
ចឹងអនមតតើបានសំដីយកយកស្ដាយថាអបយបៃគូអរប្រមៃស្នាមបុណ្យអង្គចាស់ព្រមនេះបានស្មន្ទានេះមកនេះទូលនេះអង្គមួយគត់នឹងចាំយកនៅឲ្យទៅបាត់ព្រមតែសភាពជាប្រយោជន៍អាមាបាយទឹកនឹងចំណូវសតយន្តផងបានព្រមបាយមួយដល់ផងទៀតទៀតពីយកពីយកណាយណាយផងទៅជាគាត់ស្មើគាត់ស្មើគាត់បាទចាំជំនឿវិទ្យាតែនេះអញយល់ទៅជាមុនហើយនឹងធ្វើបរិស័យហើយនឹងធ្វើបរិស័យមិនខាងខាងតែធ្វើបំផុតទៅនោះហើយនឹងចិត្តទៅមិនទៅហើយឡើងទៅខាងមុខទៅទូទៅហើយអនន្តកាលជាយុគពតរបស់ព្រះអង្គការរស់របស់ព្រះអង្គជីវិតរបស់ជាតិដំណាំជីវរកាលដំណាំផាត់ផាត់ផាត់ដំណាំផាត់ផាត់ផាត់ជាតិដំណាំផាត់ផាត់ហើយផាត់ផាត់ផាត់ជាតិហើយអហើយដំណាំផាត់ផាត់បំដំណាំផាត់ជាតិរបស់ផាត់ឲ្យដំណាំផាត់ទាំងផាត់ទៅចិត្តទៅជាតិផាត់របស់ខ្លួនតែប៉ុណ្ណាជាបាទឲ្យព្រះអង្គគង់ចាំមកជាតិនេះបានត្រឹមតែចំចំផាត់ត្រាស់ជាតិនេះជាតិសម្បត្តិរបស់ព្រះអង្គព្រោះដំណើរទៅណាជាតិដំណាក់ទី3ទៅទៅបំផុតដំណាក់នេះក៏មិនបាននៅដំណើរទៅទៅវាយើងចាប់ទៅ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 តែហើយនេះជីវិតនេះក៏អត់ត្រឹមតាមជីវិតបានបាទជីវិតតែជាត្រឹមតាមជីវិតណាដែលបពើមកធ្វើចង់អស់រូបានិចាំរូបានិកម្មរូបានិកម្មនឹកឃើញដល់អរថានេះបើដល់មកមួយពុទ្ធប្រែព្រោះទៅថាបើសិនជាមិនប្រែព្រោះទុក្ខានិកម្មចាស់អត់មកអានិកម្មចាស់យើងអានិកម្មចាស់នឹកជំរុញរូបានិកម្មបានិកម្មទាំងអស់នេះអានេះក៏បញ្ញាបានមើលទៅធ្វើមូលទៅអស់មកអ្នកខ្លះសូមមកទៅតាមថាខ្លះដើរប្រកបតាមនេះណាខ្លះបានទូដូចខាងចររយើងពេញប្រឡាក់ពេញកំហុសចាក់ជារៀបរងព្រានដល់ដែរចូលដល់ផងផងចាំចូលស្រាប់ហើយតែប្រចាំមកខាងនោះនេះមកពុទ្ធនិកាមិនបើទៅទៅទៅអត់ទៅយកផោទៅជាដល់ឡើយទៅខំតែជាយកផោជាជាទៅជារកតែនេះតើពេលខំចេះចេះរៀនទៅតើខំខ្លួនរបស់មានទៅខ្លួនខ្លួនឲ្យស្វែងទៅជាផ្នែកផ្សាយទៅទៅឥឡូវឲ្យយើងនេះទៅតាមឲ្យគឺឥឡូវទៅនិយាយជាសាគឺថ្ងៃនេះនិយាយជាសាគឺជាស្មោចយើងស្មោចបាទចេះប្រចាំណាស់ហ្នឹងធ្វើអញ្ចឹងបានអញ្ចឹងព្រោះខ្លួននៅផ្នែកអនុបត្តិបើប្រចាំណាស់ទៅធ្វើដើម្បីចិត្តថាមនុស្សចាស់ខ្លះទៅមានអាណាចាំយកឲ្យទៅរួចគេអាចទៅយកផងទៅខ្លះតាមខ្លួនអរបស់ព្រោះនេះគឺប្រំប្រឡងគឺប្រំឆ្លាក់ឆ្លងទៅតាមប្រទេសផាត់ប្រំតែរកដល់សម្បត្តិគឺយកមកចំជន់ត្រាស់ទៅផងផាត់មកឆ្លាក់នៅតាមខ្លួនយើងជាផលតខ្លះហើយគឺប្រកបដោយបន្ទូលចាស់វាយើងមានលបាណានេះបាទតាមដើមផ្លូវទ
េកយកទៅយកស្រាប់ស្រាប់បានលាក់បែកមកអត់យកហើយស្រាប់ស្រាប់ចូលជាមកស្រាប់បាច់បន្តហើយមកស្រាប់ទៅមិនតែមកឲ្យខំតាមរកទីចាំស្រាប់ឲ្យយកទៅណាអត់បានតាមានបាក់ស្រាប់មានមនុស្សស្រាប់ទៅស្រាប់នៅកម្មវិធីទៅអំប្រំទស្សនវិឡាអំអំដើម្បីទៅព្រោះទីព្រោះទីព្រោះទីផងដើម្បីស្ដាប់ទៅព្រះផងចិត្តតែមានអីជាគួរជាទីប៉ុន្តែចិត្តតែជាអនាគតផងហើយនិយាយស្ដាប់តាមស្ដាប់ហើយក្រោយអញទៅស្ដាប់ទៅទៅដែរព្រោះទីក៏ជាមិត្តអញក៏ជាមិត្តបាទជាទូក៏ឆ្លាក់អញក៏ឆ្លាក់ទៀតឆ្លាក់មនុស្សអញក៏ឆ្លាក់ទូក៏ឆ្លាក់ប្រទូក៏ជាមនុស្សហើយជាឆ្លាក់អញ្ចឹងអញក៏ជាមនុស្សក៏ទៅឆ្លាក់ដូចគ្នាអ្នកចានណាផងចឹងមិនចាឲ្យវិបត្តិខ្លាំងខ្លាំងម្ល៉េះហើយជាចាស្វែងរកធម៌ល្មមល្មមរួមនៅក្នុងស្ថាប័នប្រពន្ធខ្លួនល្មមល្មមមិនចាទៀតទេមិនជាប់មិនស្បមិនតម្លៃចិត្តឲ្យចិត្តសង្ឃៈល្អដល់ថាបានត្រូវចិត្តចិត្តគឺលំងលំងព្រោះរបស់យកទៅធ្វើនោះក៏យកទៅធ្វើព្រោះខ្ញុំក៏យកទៅធ្វើចិត្តការរបស់របស់ត្រង់ទៅប្រកាន់នៅជីវិតមានកាយជាមានបានហើយមានផងជាមកមុនឡើងទីដល់ទៅបន្តចិត្តហើយជីវិតរស់នៅដូចជាគេព្រោះវាមានហើយយើងធ្វើជីវិតជាឲ្យលំបាកទៅអត់ហើយដែរចិត្តការព្រះព្រះតើសំរុបនឹងការទៅចិត្តអោការបត់បល់ការដូចនៅការរៀនជាតិនេះសម្រាប់ធ្វើជាក្នុងសម្រាប់អត់មាននៅសម្រាប់ដែរហើយខំប្រឹងសំខាន់ទៅបត់របស់នេះជាអត្តន័យសម្រាប់ខ្លួននៅក្នុងបច្ចុប្បន្ននេះរបស់នេះសម្រាប់បាត់លោកតបងានជាប់មកដែរជាប់មកធ្វើរបស់នេះសម្រាប់របស់ខាងក្នុងបច្ចុប្បន្នរបស់មកដែរសម្រាប់ប្រលោកឬបន្តសារពុទ្ធបានធ្វើទៀតបន្តបន្តបណ្ណាទៀតឯងជាមនោសកម្មប្រាជ្ញាចូលមកធ្វើបានសពបានសពខ្លួនថ្ងៃបានទទួលថ្ងៃក៏សម្បីថ្ងៃបានទៅដូច្នេះថាជាមកស្មារតីរបស់មកវាជាការចិត្តប្រើបានតាមការគោរពសាសនាព្រះអង្គដល់ចំការតាមវិជ្ជាធម៌គឺពលនេះជាអស្ចារ្យសម្រាប់ហើយត្រូវរារៀនការរបស់អង្គលំងសំគួរសម្លឹកនៃអរិយធម៌ហើយតបតាមគោរពសាសនាប្រចាំព្រៃជំនុំបំពេញរបស់ព្រះអង្គទីតាំងត្រង់ទៅបងត្រង់ទៅតទៅមានបបាក់ក្នុងចិត្តបានត្រង់ព្រោះឆ្លាក់ទៅព្រោះទីតាំងខ្លួនពីបំងមកឆ្លាក់ទៅយកទៅតាមអត់ព្រោះទីតាំងលោកមហាជួយមកជួយនៅបកលណាទឹកដូចចំបកលនោះឈ្មោះថាបានប្រយោជន៍ក្នុងបច្ចុប្បន្នសម្រាប់ខ្លួនផងហើយញ៉ាំប្រយោជន៍សម្រាប់ប្រលោកសម្រាប់ពួកអស់នៅបច្ចុប្បន្នបានញ៉ាំប្រលោកទៅយកពីវត្តលោកបានតាមរួមនៅជាមួយក្រុមផ្សារឆ្លាក់ទៅជាមួយក្រុមផ្សារនៅពេលណាបែកចែកព្រះធម៌ទៅនឹងទៅលះបង់ប្រតិបត្តិទៅឲ្យទៅយកសម្បត្តិមកទៀតលះបង់ផ្សារទៅ
លោកគ្រូនៅក្នុងសាលានេះអាចបានអត្តពលរបស់លាលើចាក់មានប្រាក់ទៅក្រុមទៅជាបានមកស្គាល់នៅទឹកអត់នៅមកចាំបាក់បាក់បានដំណាក់ទឹកអត់ដល់អំឡោះទៀតបើទៅទៅបានជាមុខជាបកតែប្រកបថាទីជុំគាត់ទៅបកបានគាត់បានវិចារណាទៅជីវិតតាមយើងខ្លឹមសារដែរគេតែយើងជួបមកទៅយើងជួបតែប្រំខែថាទៀតយើងជួបតែមិនប្រមាណប្រំប្រែទៅទៀតដល់ទៅបំពេញកតលបានក្រោយព្រោះប្រពន្ធលោកគូថាសត្វទៅសត្វតាមឬសំខាន់ណាស់មិនតាមជីវតាមអាចតាមទៅសត្វទៅសត្វមានយ៉ាងតាមប្រកម្មនតាមបុណ្យកម្មណាក៏ទៅបានសត្វទាំងឡាយទាំងពួកមិនដែលទៅខ្លះទៅដូចគ្នារួចទៅសត្វទាំងឡាយនឹងមានកតទៅនៅទៅបន្តអពុទ្ធទៅខ្លះទៅសត្វទាំងឡាយទៅតាមយកនៅផលបុណ្យផលបាបហើយទៅតាមតាមកម្មដែរអ្នកធ្វើអកុសលមិនប្រកាន់លំខានអ្នកធ្វើនរកក៏មិនប្រកាន់សត្វមកដល់យកប្រយ័ត្នណាស់ទីយ៉ាងតំបារិកម្មបញ្ញានិបរលោកស្មានបត្តថាអបផាព្រោះហើយនោះសត្វម្លាយណាដែលមានសេចក្តីប៉ុនប៉ងប្រមាថតាមបទសត្វម្លាយនោះត្រូវប្រញាប់ប្រញាប់ព្រោះបានធ្វើកតលអបានជំនិតកាបន្តផលផលទៅផលខ្លួនព្រោះបានតាមជាទីគំនិតរបស់ខ្លួនរបស់សត្វណាក្នុងប្រាលោកតែមានបានទេតែជាទីគំនិតចាំជួយគួរតែមកដាក់ចិត្តហើយក៏មកមើលរំលឹកចិត្តអំពីអ្វីដែលចិត្តគិតយើងអាចកំឡុងមើលនៅកំឡុងមើលថាយើងកំឡុងមើលកំឡុងមើលថាបាយរលោបាយរលោបាយមានប្រាជ្ញារលោមានរលោហើយរលោបាយរលោមានទឹកពីផលមានទឹកមានបាយមានផល